ពៅមកដេកលើនេះលេងមកកូនអូអូយស៊ូម៉ែអើយដឹងម៉ែអើយដឹងម៉ែអូអូគេងហើយកេងហើយកេងហើយធ្លាប់តែ unboxing អីវ៉ាន់ខ្លួនឯងហើយនឹងកូនថ្ងៃនេះគឺខ្ញុំមក unboxing អីវ៉ាន់ Stella វិញម្ដងតាសម្រាប់អីវ៉ាន់ទាំងអស់នេះដែរគឺខ្ញុំបានមកពី page Black Nose អ្នកទាំងអស់គ្នាមានសត្វចិញ្ចឹមអូនអូនកូនកូនយើងឆ្លាតឆ្លាតតិចតួចស្អាតស្អាតអីហ្នឹងគឺអាចរកទាំងចំណីនិងអីវ៉ាន់ដែលស្អាតស្អាតហើយគុណភាពដែល best quality ហ្មងគឺនៅហាង Black Nose បានតោះឥឡូវយើងមកមើលទាំងអស់គ្នាថាមានអីគេខ្លះតេតេអានេះគឺជាប្រភេទខោទឹកនោមអ្នកទាំងអស់គ្នាហើយអីវ៉ាន់ទីមួយនេះគឺជាប្រភេទខោទឹកនោមអូអានេះគឺជាប្រភេទកៅអៅគេ អូមកគេ excited តែឡាអើអូនច្រើនណាស់កូនណែ យី cute ទេអូនេះពណ៌ដូចអូនហ្មងនេះអូវ៉ាវអានេះមួយទៀតគេសិតតែមានស្មាអាវស្មាអីណាណាអូនេះគឺជាប្រភេទសម្រាប់ដឹកអូន Stella ដើរលេងចេញក្រៅអូយ cute ខ្លាំងនេះ cute ខ្លាំងមែនតើហ្មងនេះ Oh my God. អានេះឲ្យគេដឹកកែតិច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 អីមានបោគេទៀតណា cute ទៅណាគ្រឿង accessory cute ខ្លាំងអានេះគឺជាប្រភេទចាខ្សែកគេណាគេមានខ្សែកគេ Stella ពាក់ឲ្យហ្មងណាកូនមកអូ so cute អូ cute ម៉ែនេះខ្សែករបស់យើងគឺមានមិនមែនតែមួយម៉ូតទេអ្នកទាំងអស់គ្នាចាគឺច្រើនម៉ូតដោតទៅតាមពណ៌កៅអៅណាចា cute ទេចំពោះអានេះវិញគឺជាប្រភេទសាច់ចំណីរបស់ Stella Stella រៀងស្គមមួយរយៈនេះអញ្ចឹងតរៀងពៅបន្ថែមមិននឹងបន្តិចសិនសម្រាប់អានេះវិញគឺជាប្រភេទទឹកបាញ់មាត់កុំឲ្យស្អុយក្លិនមាត់អីបាញ់ឆ្កែណាកុំច្រឡំណាចាគ្រឿងគេទឹកបាញ់មាត់មកសំបាញ់មួយ Stella ហាមាត់មួយមកកូនបាញ់ទៅឈ្ងុយអាចបឺតមាត់បាននេះសម្រាប់អានេះវិញគឺជាប្រភេទដែលយើងបតក់កន្លែងប្រកួតរបស់គាត់បរៀនគាត់ឲ្យគាត់អាចជុះនៅណានោមនៅណាបានណាគឺគេសម្រាប់បតក់ពីច្រើនមកគេបតក់នៅលើកន្លែងដែលគាត់ត្រូវអឹសជាប្រចាំដើម្បីគាត់ងាយស្រួលកុំឲ្យគាត់ជុះលប៉ាត់លប៉ាយណែអេមកសបកកូរ៉េអ្នកនរគ្នាចានេះគឺជាប្រភេទថ្នាំដុសធ្មេញរសជាតិ strawberry Stella រកឯងក៏ដុសធ្មេញដែរអ្នកនរគ្នាចាខ្លាចតែម្ចាស់វាខ្ជិលទេតែបើថាអូកូនពៅខ្ញុំវិញធ្មេញគឺស្អាត24ម៉ោងអ្នកណាថាអូខ្ពើមឆ្កែណាឆ្កែណាមិនដឹងតែឆ្កែខ្ញុំអ្នកនរគ្នាណាក្លិនក្អូបសម្រាប់ជាមនុស្សទៅទៀតសម្រាប់មួយនេះវិញគឺជាប្រភេទសម្អាតត្រចៀកអ្នកនរគ្នាឆ្កែគឺអ្វីដែលសំខាន់បំផុតគឺត្រចៀកគាត់ងាយនឹងក្លិនក៏ដោយសារត្រចៀកដែរហើយងាយនឹងលមាស់ហើយគ្នាពិបាកអេសណាស់អញ្ចឹងសម្រាប់ត្រចៀកមួយគឺអានេះគឺយើងប្រើសម្រាប់សម្អាតត្រចៀកឬក៏ព្យាបាលត្រចៀករបស់អូនសអូននេះវិញគឺជាប្រភេទសាប៊ូសាប៊ូនេះគឺជាប្រភេទសាប៊ូមួយយ៉ាងដែលធ្វើឲ្យសក់អូនតុនហើយក្លិនវិញគឺដូចជាម្សៅកូនក្មេងអញ្ចឹងអ្នកនរគ្នាអឺ អូ ក្លិនដូចក្លិនដូចកូនណាត់ទៅកើតស្ទេឡាតែមួយទឹកទៀតអីហើយនេះវិញគឺជាចំណីរបស់គេអូអានេះធំណាស់ចានេះគឺជាប្រភេទក្រែកេងក៏បានសាឡុងក៏បានដាក់គលីបជាបែប car seat ក៏បានទេណាដាក់តាមឡានបានឲ្យស្ទេឡាអង្គុយស្រួលអូអានេះនៅនេះកមួយទៀតនេះពណ៌កាឈុកនេះជូតណាស្ទេឡាយកពណ៌ប្រោនដោយសារស្ទេឡាពណ៌ប្រោនអានេះគឺល្អមែនតើដាក់តាមកៅអីស្ទេឡាដេកដូចកូនង៉ែតចឹងណាស្ទេឡាកូនពៅមកដេកលើនេះលេងមកកូនមានខ្សែក្រវ៉ាត់ទៀតកុំជឿអូអូយស៊ូម៉ែអើយដឹងម៉ែអើយដឹងម៉ែយើងដាក់ហ្នឹងនៅនេះទុកមើលទូទស្សន៍មួយម៉ាក់កូនណអូអូគេងហើយកេងហើយកេងហើយបន្ទាប់ទៀតនេះនេះគឺជាប្រភេទដាក់ចំណី auto អ្នកទាំងអស់គ្នាOK អញ្ចឹងឥឡូវយើងតឡើងម៉ាស៊ីនរួចហើយគឺយើងចាក់ចំណីចូលខ្ញុំចាក់មកល្មមដែរទេហើយនេះគឺវាបញ្ជាតាមទូរស័ព្ទអ្នកទាំងអស់គ្នាគឺយើង connect ត្រូវ connect Wi-Fi ហើយយើងកំណត់វាសិនអូចេញមកនេះអូអញ្ចឹងយើងកំណត់កំណត់អានេះគឺយើងកំណត់ចំនួនសិនថាតើកូនយើងត្រូវញ៉ាំប៉ុណ្ណាម្ដងប៉ុណ្ណាអញ្ចឹងណាម៉ាស៊ីននេះគឺអេមខ្លាំងមែនតើហ្មងដូចគេ review មែនងាយស្រួលឲ្យតែយើងមានទូរស័ព្ទអាច connect បានយើងចង់ connect ឲ្យ Stella ញ៉ាំក្នុងម្ដងបរិមាណប៉ុន្មានក៏បានក្នុងមួយថ្ងៃប្រហែលដងក៏បានយើងដាក់ពីចង្ងាយមកហ្មងណាអញ្ចឹងងាយស្រួលឃើញគេចេញមកអញ្ចឹងទៅហើយពេលខ្លះអាធុង auto ដែលយើងអត់ប្រើអេឡិចត្រូនិកអញ្ចឹងពេលខ្លះវាធ្លាក់ចំណីមកទុកយូរចំណីហ្នឹងគឺវាចូលខ្យល់ចេះឆ្ងល់មិនបានកូនឆ្កែអត់ញ៉ាំអញ្ចឹងតតាវា connect ឲ្យវាត្រូវបរិមាណដែលគាត់ត្រូវញ៉ាំប៉ុណ្ណឹងប៉ុណ្ណឹងល្មមល្មមអញ្ចឹងទៅងាយស្រួលគាត់អត់ខូចកាពះហើយងាយស្រួលគាត់បានឆ្ងាញ់រហូតទៀតដោយសារចំណីអត់ចូលខ្យល់ណាOK អញ្ចឹង finally នេះគឺជាកន្លែងដែលខ្ញុំរៀបចំឲ្យ Stella តែនេះគេគេហៅ room tour របស់ Stella នេះចានេះគឺជាកន្លែងគេគេងនេះគឺជាកន្លែងញ៉ាំទឹកក៏ auto ដែរហើយនេះចំណី auto ហើយនេះវិញគឺជាម៉ាស៊ីនសម្រាប់សម្ងួតសម្ងួតពេលដែល Stella មួយទឹកហើយហើយនេះគឺគ្រឿងរបស់ Stella មិនថាចំណីខាងក្រោមកៅអៅហើយនេះគឺខាង skin care របស់ Stella ចំណីហើយនេះគឺខាង accessory ផ្សេងផ្សេងអញ្ចឹងមានប៉ុណ្្នឹងទេ bye.